លំហាត់ប្រាណគឺថាសំខាន់មែនតែនសម្រាប់រាងកាយរបស់យើងដើម្បីយើងឲ្យយើងរស់បានយូរយើងត្រូវការធ្វើចលនាលំហាត់ប្រាណលំហាត់ប្រាណហ្នឹងហើយដែលក្នុងឃ្លីបមុនខ្ញុំជាមួយលោកអសិទ្ធការីក៏បាននិយាយដែរដើម្បីឲ្យយើងរស់បានយូរយើងត្រូវការធ្វើលំហាត់ប្រាណលំហាត់ប្រាណហ្នឹងគឺមិនមែនលំហាត់ប្រាណធម្មតាលំហាត់ប្រាណធ្វើឲ្យរាងកាយរបស់យើងកើតមកជាមនុស្សយើងត្រូវធ្វើលុតដំគេហៅថាត្រូវដាក់តន្តកម្មឲ្យខ្លួនយើងអាហ្នឹងបានខ្លួនយើងរស់បានយូរបើមិនជាយើងធ្វើនៅលុំឬដោយថ្នមខ្លួនឬធ្វើយើងខ្លងនាមយើងជាអ្នកមានឬក៏អ្នកដែលសំណុកអីណាអ្នកដែលដាក់តាំងខ្លួនឯងធ្វើជាអ្នកសំណុករស់នៅមានអ្នកបម្រើគ្រប់បែបយ៉ាងអីចេះចុះហើយអត់មានធ្វើចលនាអត់មានធ្វើហាត់ប្រាណអត់មានដាក់តន្តកម្មខ្លួនយើងទេអាហ្នឹងយើងរស់អត់ស្អាតបានយូរទេយើងមានចាប់អារម្មណ៍ទេជាពិសេសដល់វគ្គកន្លែងនេះខ្ញុំសូមផ្ដាំទៅអ៊ំអ៊ំចាស់ចាស់ជាពិសេសជាទីស្រឡាញ់ដែលខ្ញុំទាំងម្ដាយគេម្ដាយខ្ញុំខ្ញុំបារម្ភខ្លាំងបំផុតគឺនៅពេលដែលយើងមានអាយុពី60ឡើងទៅ60 65ឡើងទៅហ្នឹងណារាងកាយរបស់យើងហ្នឹងចាប់ផ្ដើមចុះទ្រុឌទ្រោមហើយដូច្នេះបងសូមអ៊ំអ៊ំទាំងអស់គួរតែចាប់អារម្មណ៍រឿងនេះមួយគឺថាបើសិនជាអាចអ៊ំអ៊ំត្រូវតែដាច់ខាតត្រូវតែប្រើថ្នាំគេហៅថាវីតាមីន D ហ្នឹងជាប្រចាំក្នុងមួយថ្ងៃមួយគ្រាប់មួយថ្ងៃមួយគ្រាប់ដើម្បីជួយសម្រួលឆ្អឹងអ៊ំចាស់ចាស់ហ្នឹងឲ្យមានគេថាឆ្អឹងហ្នឹងកុំឲ្យស្គួតពេលគាត់ដួលទៅវាងាយនឹងបាក់ហើយកាលណាយើងបាក់ឆ្អឹងបាក់ឆ្អឹងតាគាកឬក៏បាក់ឆ្អឹងជើងយើងចាស់ចាស់ហើយមិនងាយជាទេត្រូវការពេលវេលាច្រើនណាស់ដើម្បីឲ្យនេះហ្នឹងដូច្នេះដល់ពេលតតនកម្មហ្នឹងគឺថាយើងរស់អត់បានយូរទេស្មាតុះខ្ញុំនិយាយនេះមិនមែនប្រមាថអីទេណាចាស់ចាស់ដែលខ្ញុំធ្លាប់ជួបប្រទេសហ្នឹងគឺថាអ្នកដែលពេលគាត់នៅរាងកាយគ្រប់គ្រាន់ធម្មតាគឺថាគាត់ដើរឡើង7មើលទៅគឺថាគាត់សុខភាពល្អមែនទែនដល់ដល់ពេលគាត់ដួលបាក់ឆ្អឹងផាលឆ្អឹងអីហើយគាត់នៅក្នុងកន្លែងគឺថាសុខភាពរបស់គាត់នឹងចាប់ផ្ដើម100ប្រភេទចូលមកសន្ទ្រប់គាត់ហើយគាត់រស់បានយូរទេគាត់នឹងឆាប់ស្លាប់ហ្នឹងគឺតាក់ទងទៅនឹងដោយសារអីដោយសារពេលគាត់បាក់ឆ្អឹងហើយហ្នឹងគាត់មិនអាចធ្វើចលនាបានហើយកាលណាអត់ធ្វើចលនាបានរោគទាំងប្រមាណហ្នឹងវានឹងសម្ភពមកទី1ធ្វើឲ្យរាងកាយរបស់យើងមិនអាចបង្កើតអង្គមូលធ្វើឲ្យយើងហ្នឹងជាមួយប្រព័ន្ធគេហៅថាការពារខ្លួនយើងហ្នឹងបានខ្លាំងធ្វើឲ្យជំងឺផ្សេងផ្សេងហ្នឹងសម្ភពចូលមករូគាត់ធ្វើឲ្យគាត់ងាយនឹងឆាប់ស្លាប់ហ่ะដូច្នេះដើម្បីចង់ឲ្យអ៊ំអ៊ំចាស់ចាស់មានអាយុវែងសូមអ៊ំអ៊ំគួរតែប្រយ័ត្នបញ្ហាហ្នឹងការពារខ្លួនកុំមានអារម្មណ៍ថាយើងដូចកូនក្មេងដូចគេនៅមានកម្លាំងគ្រប់គ្រាន់ធ្វើអីទៅតាមចិត្តរបស់យើងអាហ្នឹងយើងមិនមែនដូចក្មេងទេកាលណាបើសិនមានបញ្ហាអីហើយគឺថាយើងអត់ងាយជាដូចក្មេងណាជាពិសេសទៀតគឺបងប្អូនអ៊ំអ៊ំមួយចំនួនគាត់មានចំបញ្ហាទឹកនោមផ្អែមទឹកនោមអីហ្នឹងគឺរបួសហ្នឹងមិនងាយជាទេដូច្នេះត្រូវការពារមុននឹងមានបញ្ហាកើតឡើងហើយអញ្ចឹងចំពោះបងប្អូនដែលកំពុងតែមានសុខភាពល្អគួរតែចាប់ផ្ដើមពីពេលហ្នឹងទៅខ្ញុំសូមលើកចិត្តថាគួរតែហាត់ប្រាណឲ្យបានហឹកហាក់ហាត់ប្រាណឲ្យបានច្រើនមែនទែនកាលណាបងប្អូនហាត់ប្រាណគឺថារាងកាយរបស់យើងហ្នឹងវានឹងបង្កើតនៅអង្គមូលរាងកាយរបស់យើងហ្នឹងបង្កើតនៅអង្គមូល4ប្រភេទនោះគេហៅថាអង្គមូលសុភមង្គលអង្គមូលទាំង4ហ្នឹងបើសិនជាបងប្អូនប្រឹងអិចសិក្សាជាប្រចាំរៀងរាល់ថ្ងៃធ្វើឲ្យអារម្មណ៍របស់យើងហ្នឹងគឺមាន
អារម្មណ៍ភ្លឺថ្លាទី1គឺគេហៅថា endorphin dopamine serotonin ជាមួយនឹង oxytocin 4ប្រភេទអរម៉ូនហ្នឹងវាបានមកពីណាបានមកពីរាងកាយរបស់យើងនឹងជាអ្នកបង្កើតឡើងបង្កើតឡើងបានលុះត្រាតែយើងមានគេថាចលនាហាត់ប្រាណ exercise ហ្នឹងដូច្នេះពេលដែលយើង exercise ទៅយើងបង្កើតបានអរម៉ូនទាំង4ហ្នឹងធ្វើឲ្យរាងកាយបងប្អូនដែលធ្លាប់ exercise ហើយប្រហែលជាយល់ពីអារម្មណ៍ដែលខ្ញុំនិយាយនឹងចង់និយាយពីអីពេលដែលយើង exercise ជាប្រចាំរាល់ថ្ងៃរាងកាយរបស់យើងមានអារម្មណ៍ថាមាំមួនយើងមានអារម្មណ៍ថាសបាយនៅក្នុងចិត្តយើងយើងមានអារម្មណ៍ថា confident នៅក្នុងចិត្តរបស់យើងយើងមានអារម្មណ៍ថាសបាយសบายប៉ុន្តែយើងមិនដឹងថាសបាយមកពីស្អីទេគឺដោយសារអីដោយសារយើងហាត់ប្រាណនឹងធ្វើឲ្យរាងកាយរបស់យើងកាយសម្បត្តិរបស់យើងវារឹងមាំវារឹងមាំទី1ទី2អរម៉ូនដែលទាំង4ប្រភេទដែលខ្ញុំនិយាយចេញមកមិញហ្នឹង endorphin dopamine serotonin ជាមួយ oxytocin ប្រភេទ4អរម៉ូនទាំង4ហ្នឹងជាប្រភេទដែលធ្វើឲ្យយើងមានអារម្មណ៍ស្រស់ស្រាយធ្វើចលនារស់រវើកសំបីតាយើងធ្វើដំណើរដើរអីហ្នឹងគឺថាពោពេញទៅដោយភាពស្វាហាប់ជាពិសេសអ៊ំចាស់ចាស់ដែលពីអាយុ60ឡើងទៅហ្នឹងបើសិនជាអាចអ៊ំគួរតែរៀនហាត់ប្រាណហាត់ប៉ុន្តែហាត់តាមរបៀបយើងជាមនុស្សចាស់ធ្វើយ៉ាងម៉េចដើម្បីឲ្យឆ្អឹងតកៀករបស់យើងសាច់ដុំតកៀករបស់យើងហ្នឹងជាមួយសាច់ដុំជើងរបស់អ៊ំវាមានគេថាសាច់ដុំហ្នឹងគឺរឹងអញ្ចឹងទៅយើងដើរទៅវាមិនងាយនឹងធ្វើឲ្យយើងឆាប់ដួលដូច្នេះបើសិនជាដួលក៏សាច់ដុំហ្នឹងវាអាចជួយទប់នឹងឆ្អឹងផាលរបស់យើងនឹងបានដើម្បីជៀសវាងធ្វើការដែលបាក់ឆ្អឹងផាលបាក់ឆ្អឹងភ្លឺអីហ្នឹងដែរដូច្នេះការធ្វើ exercise ហ្នឹងជារឿងមួយសំខាន់មែនទែនទាំងចាស់ទាំងក្មេងបាទរឿងដែលខ្ញុំចង់និយាយថែមបន្តិចទៀតចំពោះបញ្ហាដែលថាបើសិនជាយើងអនុវត្តនៅបញ្ហាបច្ចុះតងុនរបស់យើងហ្នឹងបងប្អូនខ្លះអានេះជាហានិភ័យហើយក៏ខ្ញុំជួបប្រទះច្រើនដែរគឺថាឃើញថាគាត់ភាគច្រើនគឺចង់សម្រក់គីឡូលឿនមែនតើទៅតាមចិត្តដែលគាត់ចង់ឃើញគេរៀងស្លែមរៀងអីចឹងគាត់ចាប់ដានធ្វើដល់ធ្វើនឹងធ្វើដោយបញ្ញាបញ្ញាខ្លាំងពេកឬក៏គាត់ទៅប្រើថ្នាំដែលសម្រក់គីឡូដែលគេដាក់លក់នៅតាមអនឡាញឬក៏ស្អីស្អីហ្នឹងខ្ញុំក៏មិនហ៊ានអះអាងថាថ្នាំទាំងអស់ហ្នឹងវាជាថ្នាំមិនល្អអីទេប៉ុន្តែបងប្អូនគួរតែមានចំណេះដឹងកន្លែងនេះថាថ្នាំណាក៏ដោយខ្ញុំសូមរំលឹកថាថ្នាំណាក៏ដោយបើសិនជាធ្វើឲ្យបងប្អូនចុះគីឡូបានលឿនក្នុងរយៈពេលខ្លីគឺជាថ្នាំហ្នឹងគឺអត់មិនល្អទេព្រោះថាក្នុងរាងកាយរបស់យើងដើម្បីឲ្យគីឡូយើងចុះហ្នឹងបើសិនជាយើងចុះលឿនហ្នឹងគឺចុះដោយសារចិត្តទឹកទេថ្នាំមួយចំនួនកាលណាយើងប្រើទៅធ្វើឲ្យយើងបាត់ជើងមកច្រើនបាត់ជើងហ្នឹងរបៀបដូចយើងរៀកអញ្ចឹងហើយកាលណារៀកចិត្តទឹកហ្នឹងវានឹងបាត់ចិត្តទឹកដល់បាត់ចិត្តទឹកធ្វើឲ្យរាងកាយរបស់យើងបាត់ចិត្តទឹកគីឡូរបស់យើងនឹងស្រកក្នុងចិត្តយើងទាំងថាអូថ្នាំពិតជាមានប្រសិទ្ធភាពមែនណាធ្វើឲ្យគីឡូយើងទៅប្រើបានមួយអាទិត្យចុះបាន3គីឡូមួយអាទិត្យចុះបាន2គីឡូ4គីឡូតាមអញ្ចឹងប៉ុន្តែតាមពិតទៅបងប្អូនបើសិនជាយល់ពីបញ្ហាហ្នឹងការដែលស្រកគីឡូរបៀបហ្នឹងបងប្អូនកំពុងតែសម្លាប់កោសិកាខ្លួនឯងដោយធ្វើឲ្យរាងកាយរបស់យើងខ្វះជាតិទឹកគឺគ្រោះថ្នាក់ខ្លាំងមែនទែនវាអាចប៉ះពាល់ទៅដល់គ្រប់ស្ថាប័នទាំងអស់ក្នុងរាងកាយរបស់យើងត្រូវចាំថាអ្វីក៏ដោយ
គីឡូដែលយើងដាក់ចូលទៅតម្រុំនឹងវាឡើងមកក្បាលពោះយើងធំមៀតយើងប៉ុណ្ណឹងយើងមានយើងប្រើពេលវេលាប្រហែលម៉ោងប្រហែលថ្ងៃប្រហែលខែប្រហែលឆ្នាំបានមកដល់ដំណាក់កាលហ្នឹងហើយចុះបើសិនជាបងប្អូនគ្រាន់តែប្រើក្នុងមួយអាទិត្យពីរអាទិត្យហើយដើម្បីឲ្យវាចុះមកសួរថាចុះបានទេចុះបានបានតែទឹកហ្នឹងទេហើយកាលណាចុះបានទឹកធ្វើឲ្យរាងកាយរបស់យើងហ្នឹងខ្វះជាតិរ៉ែគ្រប់បែបយ៉ាងហ្នឹងគឺប៉ះពាល់ទៅបញ្ហាប្រសៃប្រសាទបញ្ហាបេះដូងបញ្ហាកលៀនគ្រប់បែបយ៉ាងទាំងអស់ប៉ុន្តែបងប្អូនអត់ដឹងទេគ្រាន់តែឃើញថាអូទម្ងន់របស់យើងហ្នឹងបានចុះប៉ុន្តែចេះយើងមានអារម្មណ៍ថាយើងអរយើងសប្បាយតាមពិតទៅបើសិនជាយល់ពីបញ្ហាហ្នឹងគឺថាយើងកំពុងតែគ្រោះថ្នាក់ដោយមិនដឹងខ្លួនហើយខ្ញុំចង់ចែករំលែកថាបើសិនជាបងប្អូនចង់ឲ្យគីឡូរបស់យើងចុះបងប្អូនគួរតែចេះគឺញ៉ាំចំណីអាហារយើងដូចធម្មតាយើងញ៉ាំអញ្ចឹងគ្រាន់តែយើងកាត់បន្ថយយើងញ៉ាំគ្រប់បែបយ៉ាងអាហ្នឹងតាមតែអ្វីដែលយោបល់របស់ខ្ញុំណាយើងគួរតែញ៉ាំគ្រប់បែបយ៉ាងប៉ុន្តែយើងកាត់បន្ថយចិត្តខ្លាញ់ចិត្តស្គរចិត្តសាច់នឹងឲ្យវាច្រើនបន្តិចយើងបន្ថែមបន្លែមួយហើយយើងបន្ថែមនៅការអេសឺសាយរាងកាយរបស់យើងហ្នឹងវិញចេះពេលដែលយើងញ៉ាំបើយកល្អបើសិនបងប្អូនចង់ឲ្យចុះគីឡូហើយសុខភាពល្អបងប្អូនគឺញ៉ាំធម្មតាប៉ុន្តែញ៉ាំឲ្យតិចបន្តិចតាមទ្រឹស្ដីគេថាឲ្យយើងញ៉ាំឆ្អែតត្រឹមតែ 70% បានហើយដូច្នេះពេលដែលបងប្អូនញ៉ាំត្រឹម 70% យើងត្រូវងើបចេញពីតុបាយកុំនៅអង្គុយទៀតសុខចិត្តដើរចេញនៅពេលដែលពោះយើងអត់តន់ឆ្អែតនឹងបានន័យថារាងកាយរបស់យើងនឹងកំពុងតែមានជីវជាតិនៅក្នុងខ្លួននឹងបានប៉ុន្តែយើងកាន់បន្ថយនេះវិធីដែលងាយៗដែលបងប្អូនអាចអនុវត្តទៅគឺថាត្រូវតែញ៉ាំបន្ថយឲ្យតិចមែនតើហើយកុំខ្លាចថាញ៉ាំអត់គ្រប់អញ្ចឹងធ្វើឲ្យយើងសុខភាពយើងប៉ះពាល់សុខភាពញ៉ាំតិចយើងកាត់បន្ថយដូច10អញ្ចឹងយើងកាត់មកត្រឹម6បានហើយដូច្នេះរាងកាយរបស់យើងហ្នឹងអ្វីដែលយើងធាត់បងប្អូនដែលមានក្បាលពោះធំឬក៏មានដែលក្បាលពោះឬក៏សាច់ខ្លាញ់ច្រើននៅក្នុងខ្លួនយើងហ្នឹងរាងកាយរបស់យើងហ្នឹងគឺសំខាន់ណាស់គឺចេះខ្លាំងមែនទែនគឺអូតូម៉ាទិកកាលណាដែលយើងខ្វះយើងមិនគ្រប់គ្រាន់ណាវានឹងយករាងចិត្តខ្លាញ់នៅក្នុងខ្លួនយើងហ្នឹងថ្លើមរបស់យើងហ្នឹងមានតួនាទី convert ពីចិត្តខ្លាញ់ឲ្យមកជាចិត្តស្គរចិត្តស្គរហ្នឹងមកដើម្បីត្រទ្រង់នៅរាងកាយរបស់យើងហ្នឹងប៉ុន្តែសូមបងប្អូនកុំបថយគីឡូរហូតទៅដល់បង្អត់ខ្លួនឯងមិនញ៉ាំអីសោះគឺអត់ល្អទេដើម្បីក្នុងគោលបំណងឲ្យស្រក់គីឡូលឿនគឺជារឿងមួយគ្រោះថ្នាក់ខ្លាំងមែនទែនពេលហ្នឹងកាលណាដែលយើងអត់ញ៉ាំអីសោះយើងប្រឹងបង្អត់ខ្លាំងពេកធ្វើឲ្យចិត្តស្គររបស់យើងហ្នឹងវាស្រក់ធ្លាក់ចុះកាលណាធ្លាក់ចុះខ្វះជាតិស្ករនៅក្នុងឈាមធ្វើឲ្យសម្ពាធឈាមរបស់យើងហ្នឹងធ្លាក់ចុះដល់ពេលហ្នឹងបងប្អូនបើសិនជាកំពុងបើកឡានឬក៏កំពុងធ្វើដំណើរតាមផ្លូវអាចដួលសន្លប់នៅតាមផ្លូវដោយសារបញ្ហាសម្ពាធឈាមរបស់យើងហ្នឹងធ្លាក់ចុះដោយសារយើងតមមិនញ៉ាំអ្នកខ្លះខ្ញុំជួបប្រទះច្រើនចង់ឲ្យទម្ងន់របស់យើងចុះសុខចិត្តគាត់អត់ញ៉ាំអីទាំងអស់សុខចិត្តអត់ដល់ពេលហ្នឹងក៏ពះរបស់យើងក៏វាអាចចាំប្រាមានបញ្ហាដែរអ្វីដែលខ្ញុំណែនាំមិញខ្ញុំលើកទឹកចិត្តថាឲ្យបងប្អូនញ៉ាំគឺធម្មតាគ្រាន់តែយើងមានចំណេះដឹងកាត់បន្ថយនៅចិត្តសាច់ចិត្តខ្លាញ់ជាមួយចិត្តផ្អែមចិត្តប្រៃកាត់បន្ថយឲ្យបានច្រើនមែនទែនហើយបន្លែគឺយើងជំនួសដោយបាយយើងកុំញ៉ាំបាយច្រើនញ៉ាំតិចបានហើយបន្លែគ្រប់មុខ
បន្លែហ្នឹងគឺញ៉ាំបន្លែស្រស់ឬក៏បន្លែយើងស្រស់មកយើងញ៉ាំទៅដើម្បីបំពេញនៅក្នុងពោះរបស់យើងទៅក្រពះរបស់យើងមានអារម្មណ៍ថាឆ្អែតឆ្អែតហ្នឹងប៉ុន្តែមិនមែនឆ្អែតដោយបាយទេគឺឆ្អែតដោយបន្លែបន្លែហ្នឹងគឺល្អឲ្យយើងទៀតវាមានជាតិរ៉ែគ្រប់ប្រភេទហ្នឹងធ្វើឲ្យយើងរាងកាយរបស់យើងនៅតែទ្រាំទ្របានហើយថ្មីបើយើងភ្ញាក់ពីគេងមកមានអារម្មណ៍ថាខ្សោះល្វល្វើយក្នុងខ្លួនមែនប៉ុន្តែអាហ្នឹងឃ្លាពេលយើងល្វើយហ្នឹងរាងកាយរបស់យើងកំពុងតែយកបឺនខ្លាញ់នៅក្នុងខ្លួនយើងហ្នឹងយកមកប្រើប្រាស់ណាដូច្នេះបងប្អូនកុំប្រំខ្លាំងពេកប៉ុន្តែចំពោះបងប្អូនដែលកំពុងតែធ្វើការធ្ងន់ឬក៏កម្មករសំណង់អីប៉ុន្តែធម្មតាកម្មករសំណង់តាមមើលគាត់ព្រោះមិនមានបញ្ហាលើសគីឡូណាគាត់ធ្វើការហត់ណាក្នុងមួយថ្ងៃថ្ងៃដូច្នេះការហូបចុករបស់គាត់គូមិនចាំបាច់កាត់បន្ថយប្រមាណទេគាត់កាត់បន្ថយផ្អែមជាមួយស្ករផ្អែមជាមួយជាតិប្រៃជាតិខ្លាញ់ទៅបានហើយបាទហើយដើម្បីសុខភាពចំពោះដែលបងប្អូនដែលមានគីឡូធ្ងន់ហ្នឹងយើងគួរតែញ៉ាំញ៉ាំធម្មតាប៉ុន្តែញ៉ាំឲ្យវាតិចត្រឹម 60% ហើយជាពិសេសថ្មីថ្មីខ្ញុំទុំនឹងស្រាវជ្រាវមួយទៀតគឺថាពេលដែលយើងជាពេលពេលល្ងាចយើងអត់ពេលល្ងាចអត់ពេលល្ងាចពេលដែលយើងចូលគេងយើងញ៉ាំតិចតួចបានហើយដើម្បីជៀសវាងកុំឲ្យយើងឈឺក្រពះបានហើយពេលដែលយើងចូលគេងរាងកាយរបស់យើងកំពុងតែឃ្លាននៅឃ្លាននៅឡើយនៅពេលហ្នឹងគីឡូរបស់យើងហ្នឹងគឺចុះបានលឿនណាកាឡូរីរាងកាយរបស់យើងពេលយើងគេងយើងកុំភ្លេចថាពេលយើងគេងរាងកាយដល់យើងគេងយើងកំពុងតែបឺនកាឡូរីហើយសំតល់គ្រូពេទ្យខ្ញុំខ្វះវីតាមីនតើត្រូវហូបអ្វីឲ្យគ្រប់វិញមកគ្រូពេទ្យបាទចំពោះនិយាយថាខ្វះវីតាមីនហ្នឹងខ្វះវីតាមីនស្អីខ្លះហើយហេតុអីបានយើងដឹងថាយើងខ្វះវីតាមីនហើយធម្មតាបើសិនជាយើងខ្វះវីតាមីនអានេះបើតាមយោបល់របស់ខ្ញុំគួរតែទៅទី1បើសិននៅស្រុកនេះយើងមិនបាច់ទៅជួបវេជ្ជបណ្ឌិតក៏បានដែរយើងអាចទៅជួបឱសថការីដូចនៅកន្លែងឱសថការីលីមសួរឬឆាតលីមហ្នឹងទៅហ្នឹងគឺយើងចង់ដឹងថាចង់ប្រើវីតាមីនអីហ្នឹងគាត់នឹងរាយរ៉ាប់ប្រាប់យើងពី A ដល់ Z ណាប៉ុន្តែបើសិនយើងនៅស្រុកខ្មែរយើងកន្លែង Pharmacy ដែលយើងអាចជឿទុកចិត្តបានយើងទៅពិភាក្សាទៅយើងចង់ពិសានៅវីតាមីនអីខ្លះប៉ុន្តែជាទូទៅបើវីតាមីនខ្ញុំឬគាត់និយាយខ្វះវីតាមីនហ្នឹងខ្ញុំគូគាត់គ្រាន់តែនិយាយថាខ្វះវីតាមីនបើសិនជាធម្មតាបើសិនជាបងប្អូនមានលទ្ធភាពនេះខ្ញុំចំពោះខ្ញុំណាបើសិនជាបងប្អូនមានលទ្ធភាពខ្ញុំគូលើកទឹកចិត្តបងប្អូនគូតែតែញ៉ាំគេហៅថាវីតាមីន B complete B complete ហ្នឹងគឺវាមានថា B on B do B do ហើយ B on រហូតដល់ B12 ណា B complete ហ្នឹងយើងញ៉ាំទៅមួយថ្ងៃមួយគ្រាប់ទៅហើយជាមួយនឹងខំញ៉ាំបន្លែផ្លែឈើឲ្យបានច្រើនទៅនឹងវាគ្រប់ហ្នឹងទី1ទី2វីតាមីន C ប៉ុន្តែខ្វះវីតាមីនហ្នឹងគាត់គ្រាន់តែនិយាយថាខ្វះវីតាមីនខ្ញុំមិនតន់ដឹងថាខ្វះប្រភេទអីទៅហើយជាទូទៅវីតាមីន D បើសិនជាមានលទ្ធភាពគឺល្អមែនតើវីតាមីន D ហ្នឹងគួរតែញ៉ាំមួយថ្ងៃមួយគ្រាប់ទៅទៅសុខការីហ្នឹងទៅទិញវីតាមីន D គេហៅវីតាមីន D3 ហ្នឹងលេខវា1000 IV ហ្នឹងមួយថ្ងៃមួយគ្រាប់វីតាមីន D ហ្នឹងគឺល្អមែនតើពេលដែលយើងញ៉ាំទៅវាវីតាមីន D ហ្នឹងជួយយកកាល់ស្យូមទាញយកកាល់ស្យូមទៅចិញ្ចឹមឆ្អឹងរបស់យើងហ្នឹងដើម្បីបង្កើតឆ្អឹងរាងកាយរបស់យើងហ្នឹងឲ្យវាកាន់តែរឹងមាំ
វីតាមីន D គឺល្អមែនតែនជាពិសេសគឺសម័យនេះគឺសម័យ COVID នេះគឺវីតាមីន D ដើរតួសំខាន់ខ្លាំងមែនតែនព្រោះវីតាមីន D ហ្នឹងវាជួយធ្វើឲ្យប្រព័ន្ធការពារខ្លួនយើងហ្នឹងវាខ្លាំងទៀតវីតាមីន D មានតួនាទីទាញយកគេហៅថាវីតាអង់ទីបូឌីរបស់យើងហ្នឹងឲ្យជាមួយនឹងប្រភេទវីតាមីន C ដែលយើងញ៉ាំឲ្យចូលទៅហ្នឹងឲ្យខ្លាំងនឹងបានគឺវាទៅរួមគ្នាជាមួយនឹងអង់ទីកោរបស់ខ្លួនយើងហ្នឹងគឺពឹងទៅលើវីតាមីន D ហ្នឹងគឺជាភ្នាក់ងារមួយទៅទាញវីតាមីនហ្នឹងជាមួយអង់ទីបូឌីយើងហ្នឹងឲ្យរួមគ្នាដើម្បីបង្កើតទៅជាអង់ទីកោរប្រឆាំងរាងធ្វើឲ្យរាងកាយយើងខ្លាំង